ក្រុមតអតីតស្វាមីឡាយចប់ភ្លាមលោករិយាតបទៅប្តីផាំងផាំងហើយឆ្លៀតបង្ហើបថាប្តីមានកងសកួរលោកហេនត្រីដែលគេស្គាល់ជាប្តីរបស់អ្នកនាងលោករិយាដែលជាអ្នកលូកលេដល់ល្បីម្នាក់ដែលទើបតែលែងលះគ្នាបានឡាយវីដេអូបកស្រាយរឿងអតីតប្រពន្ធធ្លាប់ជាប្រតិចផ្ដាសាសពគ្រប់មិនដែលឲ្យតម្លៃប្តីឌៀមដាមឲ្យម្ដាយក្មេកសពសារពើកាលពីថ្ងៃទី30ខែមករាកន្លងទៅនេះដែលធ្វើឲ្យខ្លួនទ្រាំលែងបានក៏សម្រេចចិត្តប្តិតមេដៃលែងលះគ្នាកាលពីចុងខែធ្នូឆ្នាំ2019កន្លងទៅនៅក្នុងថ្ងៃដដែលនោះរឿងរ៉ាវរវាងអតីតប្តីប្រពន្ធដ៏ផ្អែមល្ហែមមួយនេះកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍កាន់តែខ្លាំងឡើងដោយគ្រាន់តែលោក Henry ឡាយវីដេអូចប់ភ្លាមអ្នកនាងលើប្រយាមិនបានទុកឲ្យយូនាំជូប្អូនបានទាញទ្រូសັບឡាយវីដេអូបោកអាក្រាតពីដើមតោងទៅវិញគ្មានសល់ហើយចំណុចមួយដែលធ្វើឲ្យមហាជនស្រីវឆ្អឹងខ្នងបំផុតនោះគឺអ្នកនាងលើប្រយាហាក់មានចេតនាបង្ហើបថាលោក Henry មានកងសកួរនៅពីក្រោយខ្នងទើបលោកហ៊ានចោះចោលប្រពន្ធកូនបែបនេះត្បិតតែលើប្រយាបង្ហើបបែបបញ្ឆិតបញ្ឆៀងដូច្នេះប៉ុន្តែអ្នកនាងនៅមិនទាន់មានភស្តុតាងពិតប្រាកដណាមួយមកបញ្ជាក់ឲ្យច្បាស់នឹងភ្នែកថាលោក Henry ពិតជាមានខ្នងបងឯកដែលចាំទទួលយកក្រោយលែងលះប្រពន្ធនោះទេគួរឲ្យដឹងដែរថាមុនអតីតស្វាមីឡាយបកអក្រាតក៏ក្រាក់មេក៏ក្រាក់ដីបែបនេះអ្នកមេម៉ាយថ្មីថ្មីដែលជាអ្នកលូកលេរូបនេះធ្លាប់បានឡាយវីដេអូទាំងទឹកភ្នែកសារភាពថានាងនិងស្វាមីបានបែកបាក់គ្នាហើយក្រោយពីនាងបានសម្រាលកូនមួយខែស្វាមីរបស់នាងក៏បានចោះចោលនាងហើយនាងក៏មិនខ្មាស់គេរឿងមេម៉ាយដែរអ្វីដែលនាងអាណិតគឺកូនដែលជាជនរងគ្រោះម្នាក់ហើយនេះចាត់ទុកជាបបិសាលក្នុងជីវិតរបស់នាងដែលជួបប្រទះរឿងបែបនេះនាងបានបញ្ជាក់ថានាងយំដើម្បីឲ្យគេស្ពីទៅភ្នែកនាងហើយនាងបានផ្ដាំទៅអ្នកគ្រប់គ្រងទាំងអស់ឲ្យជួយចែករំលែកវីដេអូដែលនាងយំនោះទុកជាទឹកតាំងទៅថ្ងៃមុខដែលនាងធ្លាប់យំនៅមុខ Facebook មិនខ្លាចខ្មាស់គេបែបនេះក្នុងពេលនោះដែរលោករិយាក៏មិនបាននិយាយអំពីមូលហេតុដែលនាំឲ្យនាងនិងស្វាមីចែកផ្លូវគ្នានោះទេគ្រាន់តែនាងបង្ហើបថាគឺជារឿងដែលហួសចិត្តនិងនិយាយមិនចេញហើយអ្នកដែលល្ងង់គឺជារូបនាងតែម្ដងលោករិយាបានរៀបការយ៉ាងអធិកធមជាមួយស្វាមីរូបសង្ហាដែលមានវ័យក្មេងជាងនាងរហូតដល់ទៅ10ឆ្នាំកាលពីខែមីនាឆ្នាំ2019កន្លងទៅដោយមានការចូលរួមពីសំណាក់អ្នកសិល្បៈមួយចំនួនផងដែរហើយបានបន្សល់ទុកកូនមួយយ៉ាងស្រស់ស្អាតមុនអ្នកទាំងពីរចែកផ្លូវគ្នាដើររៀងៗខ្លួន។